មេដឹកនាំបកកណ្ដាលអ្នកលោកហ៊ុនសានចាត់ទុកអតីតមេដឹកនាំបកប្រឆាំងលោកសំរេងស៊ីនិងអ្នកគាំទ្រមួយចំនួនរបស់គាត់ថាលែងមានសារជាតិជាមនុស្សដោយសារតែមកនិនទៀននិងរុកឆ្កឹះឆ្គិលក្រុមគ្រួសាររបស់លោកអំឡុងពេលដែលលោកកំពុងប្រកាន់ទក្កបួនថ្លៃស្រីរបស់លោកដែលទើបតែទទួលមរណភាពនោះលោកហ៊ុនសានបានសរសេររៀបរាប់លើទំព័រ Facebook របស់លោកកាលពីថ្ងៃទី5ខែកុម្ភៈថាភរិយារបស់លោកគឺអ្នកស្រីប៊ុនរ៉ានីមានបងប្អូន5នាក់ពេលនេះប្អូនស្រីពៅទទួលមរណភាព ដោយរកគៀបទៅហើយបែជាមានពពੂកមនុស្សអាក្រក់នៅក្រៅប្រទេសដែលលោកចង់សម្ដៅដល់លោកស ாம் រាជស៊ីនិងអ្នកគ្រប់គ្រងរបស់គាត់មួយចំនួនប្រឌិតសាច់រឿងភូតមហាជនថាភារយារបស់លោកគឺអ្នកស្រីបុណរានីកំពុងមានជំងឺធ្ងន់ធ្ងរទៅវិញលោកហ៊ុនសែនបានជាថាលោកសង្ឃផ្ដាំទៅមនុស្សអាក្រក់ទាំងអស់នោះថាបើមេដឹកនាំរបស់ពួកគេជាមនុស្សអាក្រក់ពួកគេគួរតែរក្សាខ្លួនជាមនុស្សល្អនិងខិតខំរក្សាសុខភាពរបស់ខ្លួន ជាជាងមករករឿងគ្រោះសាររបស់លោកដែលកំពុងតែមានទុក្ខក្រៀមក្រំនៅពេលនេះព្រោះអ្វីដែលពួកគេបានធ្វើมันមិនមែនជារឿងដែលមនុស្សល្អធ្វើនោះទេ។កាលពីថ្ងៃទី3ខែកុម្ភៈឆ្នាំ2023អ្នកស្រីប៊ុនសុថាត្រូវជាបូនស្រីបងការរបស់អ្នកស្រីប៊ុនរ៉ានីភរជិយារបស់លោកហ៊ុនសែនបានទទួលមរណភាពដោយរោគគីពិតស្របពេលដែលអ្នកស្រីប៊ុនសុថាទទួលមរណភាពអតីត кме តក្នុងបកប្រឆាំងលោកសមរង្សីបានសរសេរនៅលើទំព័រ Facebook របស់លោកកាលពីថ្ងៃទី5ខែកុម្ភៈថា ក្នុងជួរគ្រួសារលោកហ៊ុនសែនមានមនុស្សសហសហជាច្រើនដូចជាករណីអ្នកស្រីប៊ុនសុថាដែលមានឈ្មោះដើមប៊ុនសាមហឹងធ្លាប់បានបញ្ជាឲ្យគេសម្រាប់ប្តីខ្លួនឯងគឺលោកកៅសមុទ្រកាលពីអំឡុងឆ្នាំ1996ដោយសារតែចំនួនផ្ទៃក្នុងគ្រួសាររបស់ខ្លួនដែលមានលោកហ៊ុនសានជាអ្នកបញ្ជាពីក្រោយអតីតកាលមានក្នុងបកប្រចាំរូបនេះអះអាងថាបន្ទាប់ពីលោកកៅសមុទ្រត្រូវបានគេកោបបាញ់សម្រាប់ លោកហ៊ុនសែនក៏បានចោទប្រកាន់លោកស្រុនវង្សវណ្ណៈដែលជាប្រធានអង្គរាររបស់លោកនៅពេលនោះថាជាអ្នកប្រព្រឹត្តដើម្បីឲ្យគាត់ទទួលនៅទោសចំនួនទាំងអយុធធរអានោះដើម្បីទម្លាក់កំហុសមកលើរូបលោកដែលជាប្រធានគណៈបច្ចិត្រខ្មែរនៅពេលនោះផងដែរលោកសំរងស៊ីបេចថាមិនត្រឹមតែអ្នកស្រីប៊ុនស្ថាននេះទេដែលមានចរិតកាចសាហាវសូម្បីអ្នកស្រីប៊ុនរ៉ានីដែលមានឈ្មោះដើមប៊ុនសាមហៀងជាប្រពន្ធរបស់លោកហ៊ុនសែនក៏ធ្លាប់បានបញ្ជាឲ្យគេសម្រាប់អ្នកស្រីពិសិដ្ឋពិសិលការ ក្នុងឆ្នាំ1999ដោយសារភ្លើងប្រច័ននឹងលោកហ៊ុនសានដែលបានលួចបង្កាត់ភ្លើងស្នែត្រីកោនផងដែរលោកបន្តថែមថានៅពេលដែលអ្នកស្រីពិសិដ្ឋពីលីការងរបួសហើយបញ្ជូនទៅកាន់ពេទ្យកាឡាម៉េតអ្នកស្រីប៊ុនរ៉ានីបានបញ្ជាឲ្យគ្រូពេទ្យផ្ដាច់ជីវិតអ្នកស្រីពិសិដ្ឋពីលីកានៅមន្ទីរពេទ្យនោះតែម្ដងអតីតអ្នកទូនយោបាយលោកមីកសវណ្ណារាបានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃនេះថាតាមដំណឹងតុលាបនឹងប្រប័យដែកខ្មែរសម្រាប់មនុស្សដែលលាចាក់លោកថាហើយ មិនត្រូវគេលើកយកមកវាយប្រហារក្នុងន័យណាមួយនោះទេគឺមានតែការអធិស្ឋៃនិងអហោសកម្មសម្រាប់បុគ្គលនោះតែប៉ុណ្ណោះប្រសិនបើអ្នកដែលស្លាប់នោះមានប្រវត្តិមិនល្អពីមុនយ៉ាងណាក៏ដោយលោកអះអាងថាការបើកកាយប្រវត្តិរបស់អ្នកស្រីប៊ុនសុថាដែលបានទទួលមរណភាពទៅហើយនោះវាជាតង្វើមួយដែលបង្ហាញពីភាពអគុណធរក្នុងនាមជាអ្នកនយោបាយជាន់ខ្ពស់ទៅវិញទេហើយការធ្វើបែបនេះគ្មានចំណេញអអ្វីដល់ប្រទេសជាតិនោះទេ គឺមានតែធ្វើឲ្យកម្ដៅនយោបាយនិងកំនុំនយោបាយបុគ្គលផ្ទាល់ខ្លួនកាន់តែផ្ទុះរិចធំឡើងតែប៉ុណ្ណោះយ៉ាងណាក៏ដោយកាលពីថ្ងៃទី16ខែកញ្ញាឆ្នាំ2021កន្លងទៅលោកហ៊ុនសែនអះអាងថាលោកបានធ្វើចរណាស់ក្នុងការដឹកនាំជាតិរកការបង្រួបបង្រួមរវាងខ្មែរនិងខ្មែរប៉ុន្តែភាកាគីនយោបាយក្រមប្រជាមិនយល់អំពីការបង្រួបបង្រួមជាតិនេះទេហើយនៅពេលនេះគ្មានកិច្ចការនយោបាយណាដែលត្រូវដោះស្រាយដោយការចចាអ្វីនោះឡើយ ទោះជាបែបនេះក្តីសហគមន៍អឺរ៉ុបនិងបណ្ដាប្រទេសលោកសេរីជាច្រើននៅតែជំរុញឲ្យអ្នកនយោបាយខ្មែរវិលត្រឡប់ការចរចាបញ្ចប់ចម្ងលោះនយោបាយដោយតំកល់ផលប្រជាជាតិជាធំជាងផលប្រជាបកលឬបបរបស់ខ្លួន